ស្វាគមន៍មកកាន់ Channel YouTube Online Sport TV វ៉ាឌីនិងកាហៀចូលនិវត្តន៍ពីជម្រើសជាតិប្រមូលហេតុ3តែអាចត្រឡប់មកវិញហើយចាំបាច់តារាជើងចាស់អង់គ្លេសពីរូ Jamie Vardy និង Gary Cahill បានលាឈប់ពីក្រុមជម្រើសជាតិដើម្បីឲ្យគ្រូបង្គោល Gareth Southgate នាំយកកីឡាករក្មេងៗមកជំនួសវិញនិងដើម្បីបានផ្ដោតពេញលេញលើអាជីពនៅក្លឹបនិងមានពេលវេលាជាមួយគ្រួសារទោះយ៉ាងណាកីឡាករទាំងពីរនេះនិយាយថាពួកគេមិនបានបាត់ទ្វារទាំងស្រុងឡើយចំពោះការចូលជម្រើសជាតិវិញបើចាំបាច់ខ្សែប្រយុទ្ធក្លឹប Leicester City វ័យ31ឆ្នាំវ៉ាលីដែលលេងឲ្យអង់គ្លេសបាន26ដងនិងរកបាន7គ្រាប់តាំងពីឆ្នាំ2015មកនិយាយថាគេបានប្រាប់លោក Southgate អំពីបំណងនេះការលេងនៅ World Cup 2018នៅរុស្ស៊ីគេថាវ័យរបស់គេកាន់តែចាស់ហើយម្យ៉ាងទៀតគេចង់ផ្ដោតលើអាជីពនៅក្លឹបនិងគ្រួសាររបស់គេចំណែកខ្សែការពារ Chelsea វ័យ32ឆ្នាំកាហៀចូលលេងឲ្យក្រុមតោកំណាញ់61ដងនិងរកបាន5គ្រាប់តាំងពីឆ្នាំ2010មកនិងធ្លាប់ពាក់ស្លាកប្រធានក្រុមជម្រើសជាតិផងដែរកាហៀនិយាយថាគេចង់ផ្ដល់ឱកាសដល់កីឡាករក្មេងៗហើយគេពិតជាមានកិត្តិយសណាស់ដែលបានលេងឲ្យជម្រើសជាតិប៉ុន្តែគេនឹងមិនបាត់ទ្វារទាំងស្រុងទេបសានបក្រមជំរឿជាតិមានវិបត្តិកលាករដោយសារតែរបួសហើយត្រូវការកម្លាំងបន្ទាន់មកជំនួសនោះគេនឹងចូលលេងវិញអរគុណចំពោះការទស្សនានិងស្ដាប់របស់លោកអ្នកសូមជួយ Subscribe Channel YouTube របស់យើងខ្ញុំ Online Sport TV